្រង់ប្រារព្ធចំពោះព្រះចក្ខុបាលទេមេនោពពាំងកមីធម្មាមេនោសេថាមេនោមយាមេនសាជេបតុទ្ធេនៈភាសតិវីករោតិវីតតោណង ទុក្ខមនវេតេ ចកំវៈ វហតោបតិង ធោទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតមានចិត្តជាធំសម្រាប់អំពីចិត្តបើបុគ្គលមានចិត្តត្រូវទោសប្រទូសហើយពលក្តីធ្វើក្តីនៅទុច្ចរិតព្រោះទុច្ចរិតទាំងនោះຕົករមែងជាប់តាមបុគ្គលនោះទៅដោយកង់រទេះវិលទៅតាមដានជើងគោដែលអូសទៅត្រង់ប្រារព្ធចំពោះមត្ថកុណ្ឌលីមេនោពពាំងកមីធម្មាមេនោសេថាមេនោមយាមេនសាជេបសន្នេនៈភាសតិវីករោតិវីតតោណង សុខមនវេតេឆាយាវៈអនុបាយិនីធម៌ទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតសម្រាប់អំពីចិត្តបើបុគ្គលមានចិត្តជ្រះថ្លាហើយពលក្តីធ្វើក្តីនៅសុចរិតប្រុសសុចរិតទាំងនោះសុខរមែងជាប់តាមបុគ្គលនោះទៅដូចស្រមោលអន្ទូលទៅតាមប្រាណត្រង់ប្រារព្ធចំពោះព្រះទេសៈអកោឈិមាំងអវៈធិមាំងអជីនិមាំងអហាសិមេយេចតាំងឧបនេយហន្តេវេរាំងទេសាំងអ្នកសម្បតិអ្នកឯណោះបានជេរអញអ្នកឯណោះបានវាយអញអ្នកឯណោះបានផ្សាញ់អញអ្នកឯណោះបានលួចយកទ្រព្យរបស់អញទៅហើយបើអ្នកណាចងសេចក្តីក្រោតបែបនោះទុកដូច្នេះពីរបស់បុគ្គលនោះមិនរំងាប់ឡើយអកោឆេមាំងអវៈធិមាំងអជីនិមាំងអហាសិមេយេចតាំងនូបនិយហន្តេវេរាំងទេសោបសមតេអ្នកឯណោះបានជេរអញអ្នកឯណោះបានវាយអញអ្នកឯណោះបានផ្សាញ់អញអ្នកឯណោះបានលួចយកទ្រព្យរបស់អញទៅហើយបើអ្នកណាមិនចងសេចក្តីក្រោតបែបនោះទុកដូច្នេះពីរបស់បុគ្គលនោះទើបរងាប់បានត្រង់ប្រារព្ធចំពោះនាងកាលីយក្ខិនីនិហេវេរេណៈវេរានិសមន្តៃធៈកុតិចណាំងអវេរេណៈចៈសមន្តេអេសធម្មោសនន្តណោពិតមែនតាំងពីកាលណាមកក្នុងលោកនេះពៀទាំងឡាយមិនរំងាប់ដោយពៀឡើយពៀទាំងឡាយរំងាប់ដោយការមិនមានពៀនេះជាបវេណីធរត្រង់ប្រារព្ធចំពោះភិក្ខុកោសម្ពីបរេចនៈវិជាណន្តេមយៈមេធៈយៈមេមហាសេយេចតតថវិជាណន្តេតតោសាមន្តេមេធគាជនទាំងឡាយដតីក្រៅអំពីបណ្ឌិតតែងមិនដឹងខ្លួនថាយើងទាំងឡាយនឹងវិនាសក្នុងកណ្ដាលនៃពួកនេះដូច្នេះឡើយចំណែកជនទាំងឡាយណាក្នុងពួកនេះដឹងខ្លួនថា
យើងទាំងឡាយនឹងវិនាសក្នុងកណ្ដាលនៃពួកនេះដូច្នេះការឆ្លុះប្រកាយទាំងឡាយរមែងរងាប់អំពីជនទាំងឡាយនោះត្រង់ប្ររពចំពោះព្រះចលកាលមហាកាលសុភានុបស្សិងវិហរន្តังឥន្ទ្រិយេសោអសង្ឃវុតังភោជនាមហិអមតัญញងកុសិតังហេនវិរិយังតังវេបសហតិមីរោវេតោរុក្ខังវតុបលังបុគ្គលដែលយល់ឃើញនូវអារម្មណ៍ថាល្អមិនសង្រួមក្នុងឥន្ទ្រីទាំងឡាយមិនដឹងប្រមាណក្នុងភោជនខ្ជិលច្រអូសមានព្យាយាមធូថយកិលេសមីរមែងគ្របសង្កត់បុគ្គលនោះឯងដោយខ្យល់ដែលគ្របសង្កត់ដើមឈើទពលដូច្នោះអសុភីនុបស្សិងវិហរន្តังឥន្ទ្រិយេសោសុសង្ឃវតังភោជនាមហេចមតัญញងសត្ថង្អារដ្ឋវិរិយង្តង្វេណបសហតីមីរោវាតោសេឡាំងវបបតังឯបុគ្គលដែលយល់ឃើញនៅអារម្មណ៍ថាមិនល្អសង្រួមក្នុងឥន្ទ្រីទាំងឡាយដឹងប្រមាណក្នុងភោជនមានសទ្ធាប្ររពព្យាយាមកិលេសមីតែងគ្របសង្កត់បុគ្គលនោះមិនបានដោយខ្យល់គ្របសង្កត់ថ្មភ្នំតានមិនបានដូច្នោះត្រង់ប្ររពចំពោះភិក្ខុទេវទត្តអនិកសាវោកាសាវង្យោវត្ថង បរិទេហេសតេ អបេតោតមសច្ចេនៈ អ្នកសោកាសាវៈ មរហតេ អ្នកណានៅមានទឹកចិត្ត គឺរាគាតិកិលេសក្នុងសន្តាន ជាអ្នកបោះបង់នៅការទូមានឥន្ទ្រីនិងសច្ចៈ ហើយស្លៀកដណ្ដប់សម្ពុតកាសាវៈអ្នកនោះមិនគួរនឹងស្លៀកដណ្ដប់សម្ពុតកាសាវៈឡើយយោជវន្តកសាវាសៈសិលេសុសុសមាហិតោឧបេតោតមសច្ចេនៈសវេកាសាវៈមរហតេលុះតែអ្នកណាមានទឹកចិត្តគឺរាគាតិកិលេសខ្ជាចោលអស់ហើយជាអ្នកមានចិត្តតម្កល់មាំក្នុងចតុបរិសុទ្ធិសិលប្រកបដោយការទូមាននៅឥន្ទ្រីនិងសច្ចៈអ្នកនោះឯងទើបគួរនឹងស្លៀកដណ្ដប់សម្ពុតកាសាវៈបានត្រង់ប្ររពចំពោះសញ្ជ័យបរិពាជុអសារេសារមតិណោសារេចាសារៈទេសិណោទេសារង្គនាធិកេឆន្ទេមិឆាសង្កបៈគោចរាជនទាំងឡាយដែលយល់ឃើញក្នុងធម៌មានក្លឹមថាជាធម៌មិនមានក្លឹមយល់ឃើញក្នុងធម៌ដែលមិនមានក្លឹមថាជាធម៌មានក្លឹមជាអ្នកមានតម្រេះខុសជាប្រកដីរមែងមិនបាននៅធម៌ដែលមានក្លឹមឡើយសារញ្ញចសារតោញត្ថាអសារញ្ញចអសារតោតេសារង្គអធិគេឆន្ទេសម្មាសង្កប្បៈគោចរាជនទាំងឡាយដែលយល់ឃើញនៅធម៌មានក្លឹមថាជាធម៌មានក្លឹមផងយល់ឃើញនៅធម៌ដែលគ្មានក្លឹមថាជាធម៌គ្មានក្លឹមផងជាអ្នកមានតម្រេះត្រូវជាអារម្មណ៍រមែងបាននៅធម៌ដែលមានក្លឹមត្រង់ប្ររពចំពោះព្រះនុនតថេយថាអគិរង្គទុច្ឆន្នង្គវុទ្ធិសម្មតិវិជ្ជតិ
អេវាំងអភាវិតាំងចិត្តតាំងរាគោសមតិវិជ្ជតិផ្ទះដែលប្រក់ខ្ជីខ្ជាហើយដំណក់ទឹកភ្លៀងរមែងលិចរហូតយ៉ាងណាមិញចិត្តដែលបុគ្គលមិនបានអប់រំទុកហើយរាគៈរមែងចាក់ដោតយ៉ាងនោះឯងយថាគិរង្គសុឆាណង្គវុទ្ធិនៈសមតិវិជ្ជតិអេវាំងសុភាវិតាំងចិត្តតាំងរាគោនៈសមតិវិជ្ជតិផ្ទះដែលប្រក់ល្អហើយដំណក់ទឹកភ្លៀងរមែងមិនលិចរហូតយ៉ាងណាមិញចិត្តដែលបុគ្គលបានអប់រំទុកល្អហើយរាគៈរមែងចាក់ដោតមិនបានយ៉ាងនោះឯងត្រង់ប្ររពចំពោះនាយចន្ទសោករៈអិធៈសោចតេបេចៈសោចតេបាបការីឧបយដ្ឋៈសោចតេសោសោយតេសោវិហញ្ញតេតិស្វាកម្មៈកលដ្ឋៈមតណោបុគ្គលអ្នកធ្វើបាបតែងសោកស្ដាយក្នុងលោកទាំងពីរគឺសោកស្ដាយក្នុងលោកនេះមួយក្នុងលោកខាងមុខមួយបុគ្គលនោះរមែងសោកស្ដាយក្តៅក្រហាយប្រឃើញអំពើសៅហ្មងរបស់ខ្លួនត្រង់ប្ររពចំពោះធម្មិកឧបាសកអិធិយមោតតេបេចៈមោតតេកតបញ្ញាឧបយដ្ឋមោតតេសោមោតតេសោបមោតតេតិស្វាកម្មៈវិសុទ្ធិមតណោបុគ្គលអ្នកធ្វើបុណ្យទុករមែងរីករាយក្នុងលោកទាំងពីរគឺរីករាយក្នុងលោកនេះមួយរីករាយក្នុងលោកខាងមុខមួយបុគ្គលនោះរមែងរីករាយស្រស់ស្រាយប្រឃើញអំពើបរិសុទ្ធរបស់ខ្លួនត្រង់ប្ររពចំពោះភិក្ខុទេវតតអិធៈតបតេបេចៈតបតេបាបការីឧបយដ្ឋតបតេបាបង្មេកតន្តេតបតេភិយោតបតេទុកតង្កតោបុគ្គលអ្នកធ្វើអំពើបាបតែងក្តៅក្រហាយក្នុងលោកទាំងពីរគឺក្តៅក្រហាយក្នុងលោកនេះមួយក្តៅក្រហាយក្នុងលោកខាងមុខមួយបុគ្គលនោះរមែងក្តៅក្រហាយដោយគិតឃើញថាបាបអញបានធ្វើហើយលុះមរណកាលទៅទៅកាន់ទុគតិក៏រឹងរិតតែក្តៅក្រហាយដល់ក្រៃលែងត្រង់ប្ររពចំពោះនាងសុមនីទេវីអិធិយនន្តតេបេចៈនន្តតេកតបញ្ញាឧបយដ្ឋនន្តតេបញ្ញាមេកតន្តេនន្តតេភិយោនន្តតេសុកតង្កតោបុគ្គលអ្នកធ្វើបុណ្យទុករមែងត្រេកអរក្នុងលោកទាំងពីរគឺត្រេកអរក្នុងលោកនេះមួយត្រេកអរក្នុងលោកខាងមុខមួយបុគ្គលនោះរមែងត្រេកអរដោយគិតឃើញថាបុណ្យអញបានធ្វើហើយលុះមរណកាលទៅទៅកាន់សុគតិក៏រឹងរិតតែត្រេកអរដល់ក្រៃលែងត្រង់ប្ររពចំពោះទ្វេសហាយកភិក្ខុបហមបេជេសហេតាំងភាសមេណោអ្នកតកករោហោតេនរោបមត្តោគោបាវៈគាវោកណយ៉ាងប្រេសាំងអ្នកភិក្ខវាសាមញ្ញសហោតេបើនរជនពោលពាក្យប្រកបដោយប្រយោជន៍សូមបីច្រើនតែជាអ្នកប្រមាទមិនធ្វើតាមពាក្យនោះរមែងជាអ្នកមិនបានចំណាយសាមញ្ញផលឡើយដូចអ្នករសាគោ
ការរាប់គោប្រគល់ឲ្យអ្នកដតីហើយជាអ្នកមិនបានបរិភោគនៅបញ្ចកោរោះដូច្នោះឯងអបម្ពជេសហេតាំងភាសមាណូធម្មសហោតេអនុធម្មចារីរាគញ្ញចតោសញ្ញៈបហាយមោហង្គសមបជាណូសុវិមុតចិត្តតោអនុបាទិយណូឥធវីហុរាងវីសភកវីសាមញ្ញៈសហោតេបើនរជនពោលពាក្យប្រកបដោយប្រយោជន៍សូមបីបន្តិចបន្តួចតែជាអ្នកប្រព្រឹត្តនៅធម៌សំគួរដល់ធម៌បានលះបង់រាគៈតោសៈនិងមោហៈជាអ្នកដឹងនៅធម៌ដែលគួរកំណត់ដឹងតាមហេតុមានចិត្តដកផុតអំពីសេចក្តីសៅមងមិនមានសេចក្តីប្រកាន់មមក្នុងលោកនេះនិងក្នុងលោកខាងមុខនរជននោះរមែងជាអ្នកបាននៅចំណែកនៃសាមញ្ញផលចប់យមកវគ្គទី1